เอ้ยเต้นไข่มวยนะโอเคปึ ต้องปิดบาทไปจ้างจ่ายเลยตามนี้ก็บานได้Scan QR code ជាមួយបាកងដើម្បីទូទាត់ប្រាក់គ្រប់ទីកន្លែងដោយសុវត្ថិភាពដាក់នឹងដល់ប្រាក់ពេលណាក៏បានទីណាក៏បានងាយស្រួលសុវត្ថិភាពនិងមានប្រសិទ្ធភាពទាញយកឥឡូវនេះ